េរីទាំងអស់គ្នាសម្រាប់ស្បែកមុខដែលសភ្លឺទន់រលោងមានសំណើមឥឡូវហ្នឹងគឺមិនមែនជាក្តីសម័យទៀតទេសម្រាប់ឥឡូវនេះគឺខ្ញុំចង់ណែនាំផលិតផលថ្មីជូនបងប្អូនទាំងអស់គ្នាសម្រាប់ការប្រើប្រាស់និងព្យាបាលបញ្ហាស្បែកមុខគឺមានឈ្មោះថារីជីនីសម្រាប់មួយឈុតហ្នឹងគឺធានាថាស្អាតតែម្ដងជួយព្យាបាលរាល់បញ្ហាស្បែកមុខដូចជាស្បែកមុខដែលមានស្នាមរោស្នាមតតួស្បែកមុខជាំស្បែកមុខអាចរុយមុនតូចមុនធំមុនកាមុនកប់ឬក៏ស្បែកមុខបងប្អូនដែលមានសរសៃក្រហមឬក៏ស្បែកមុខបងប្អូនដែលគាត់កំពុងតែជួបបញ្ហាតតួផ្សេងផ្សេងនិយាយខ្លីទៅគឺជួយកម្ចាត់រាល់បញ្ហាស្បែកមុខនឹងជួយបំពេញដល់ស្បែកមុខបងប្អូនឲ្យទន់សភ្លឺថ្លារលោងចេញពីក្នុងបែបលក្ខណៈធម្មជាតិសម្រាប់ឈុតតូចបងទទួលបាន2មុខមានតម្លៃ15ដុល្លារឈុតធំបងទទួលបាន3មុខមានតម្លៃ24ដុល្លារសម្រាប់ក្រុមហ៊ុនពេលនេះគឺតាមនិយាយថាជ្រើសរើសយកតំណែងចែកចាយ25ខែក្រុងចំណាយដើមទុនត្រឹមតែ39ដុល្លារនិង120ដុល្លារតែប៉ុណ្ណោះស្អាតកុំភ្លេចប្រើប្រាស់ផលិតផលរាជនីសម្រាប់ទាំងអស់គ្នានะจ๊ะអរគុណច្រើន